កូនបង្កងនេះបងប្អូនហើយល្បីណាស់បងប្អូនមកប្រអប់នេះ10រៀលជាងណាបងប្អូនគឺបង្កងរបស់ចិនណាបងប្អូននិយាយពីថាបើអ្នកចូលចិត្តញ៉ាំគឺញ៉ាំម្នាក់ឯង3 4ប្រអប់អីចឹងញ៉ាំអត់គ្រាន់ទេបងប្អូនដូចខ្ញុំចឹងណាបងប្អូនហើយវាមានពីររសជាតិមានខ្ទឹមមួយជាមួយនឹងម្ទេសមួយតែសម្រាប់ខ្ញុំញ៉ាំខ្ទឹមដូចអត់សូវឆ្ងាញ់ហ្មងទេបងប្អូនតែរសជាតិម្ទេសនោះមានអារម្មណ៍ថាវារៀងឆ្ងាញ់ណាដោយសាររសជាតិខ្ទឹមវានោះដូចធុងធំមិនមិនគេខ្ញុំវាបាក់ញ៉ាំណាបងប្អូនតែរសជាតិម្ទេសនោះវារៀងហាងហាងតែវារសជាតិឆ្ងាញ់ហើយបើបងប្អូនចង់ដាក់ថែមដាក់គ្រឿងអីបងប្អូនយកមកកម្ដៅឆាខ្លួនឯងទៅដូចខ្ញុំដឹងដាក់រ៉ូឌីបន្តិចស្ករបន្តិចទឹកត្រីតិចតួចចឹងណាហើយបុកម្ទេសបុកខ្ទឹមដាក់ចូលក្នុងនោះឲ្យវាកាន់តែហឹររសជាតិដិតឆ្ងាញ់មែនតើបងប្អូនក្តៅក្តៅញ៉ាំមួយបាយកក់មួយបាយអីអូយពីតាអូឆ្ងាញ់ខ្លាំងណាស់ហើយកន្លែងនេះដូចឈួចឹងបងប្អូនយកសភាដែកទៅភ្លក់មានណាបងប្អូនហើយក្តៅចង់ឲ្យលាកមាត់មានក្តៅធម្មតាក្តៅស្រីនហ្មងបងប្អូនចាឥឡូវបកងទូចរបស់យើងហ្នឹងគឺហើយឲ្យបងប្អូននិយាយពីថារុករំបល់ឃើញរុកសម្បត្តិមកអូយតំណងឃ្លាណាបងប្អូនណាឈ្ងុយឈ្ងប់តែម្ដង បង្កងមួយនេះខ្ញុំសូមអរគុណតដល់ ខ្ញុំហៅមកចា បង ចា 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 គាត់បានឧបត្ថម្ភ10ដុល្លារដើម្បីបានញ៉ាំរបស់ឆ្ងាញ់ដែលខ្លួនឯងចង់ញ៉ាំ ចា ដោយមីនីចឹង4ប្រអប់តឯងស៊ីមិនគ្រាន់ទេមីការ10អញ្ចឹងឥឡូវយើងមានតាមអាការថាសមត្ថភាព ចា ទិញមួយយើងអីទេចែកគ្នាជ្រាំ ការប៉ັດបកងនេះការប៉ັດខ្ញុំមកត្រូវតែងត្រូវអីទេបងប្អូនដោយសារឃើញមានកតាគេឃ្លានគេចង់ញ៉ាំចង់អីចឹងក៏សុំលុយបងមិត្តដូចជា10រៀលជាងដើម្បីទៅទិញបកងហ្នឹងហ៎បងប្អូនទាំងអស់គ្នាដូចខ្ញុំនិយាយចឹងសម្រាប់ខ្ញុំខ្ញុំអត់មានអីគេហៅថាជាដុំកភួនអីធំដុំឬក៏ការអនាគតនៅមួយខ្ញុំវាល្អមិនល្អខ្ញុំអត់ដឹងទេតែអ្វីដែលខ្ញុំដឹងគឺខ្ញុំអាចជួយបានប៉ុណ្ណាខ្ញុំជួយកូនចៅទាំងអស់ខ្ញុំស្រឡាញ់សិស្សថាទាំងអស់បងប្អូនគាត់តែយើងមានលទ្ធភាពជួយគាត់បានកម្រិតណាប៉ុណ្ណឹងដោយសារថ្ងៃនេះខ្ញុំក៏ទឹកទឹកលិចចូលច្រមុះដូចគ្នាក៏ពិបាកក៏អី តែគាត់ថាតស៊ូណាបងប្អូនមួយគ្នាយើងត្រូវតែជួយគ្នាទៅវិញទៅមកមិនថាតិចច្រើនក្តីក៏ដោយគាត់មកជាងតែយើងទុកគាត់ចោលចឹងណាបងប្អូនចាឃ្លានអីខ្ញុំមានលុយអីទិញបានគឺទិញហើយបងប្អូនចាតែបើដូចរបស់ធំធំអីចឹងយើងមិនទាន់ទេដោយសារយើងរាល់ថ្ងៃនេះយើងនៅវ៉ាន់កយើងនៅប្របាក់នៅអីដែរចឹងណាតែសម្រាប់មនុស្សដូចជាតាមួយខ្ញុំហ៊ាននិយាយថាខ្ញុំយកមកនៅជាមួយគេហៅថាគេមានភាពជឿជាក់មួយគាត់ដោយសារមនុស្សគាត់ដែលចង់បានលុបលោឬក៏ចង់បានរបស់យើងអីអត់ទេមនុស្សគាត់ជាមនុស្សម្នាក់ដែលគេហៅថាងាយងាយស្រួលស្រួល មិនដែលចេះទៀមទាមិនដែលចេះសុំចេះអីទេបងប្អូនមានស្អីក៏គាត់ឲ្យឲ្យមានអីឲ្យគាត់ក៏គាត់យកដែរគាត់មិនដែលចេះសុំចេះអីឬក៏មិនមិនអីអត់ចេះទេបងប្អូនគាត់មិនមែនជាមនុស្សម្នាក់ដែរគេហៅថាលុបលុនឬក៏ចង់បានរបស់យើងណាឃើញយើងរីកចម្រើនឃើញយើងសប្បាយចិត្តឃើញយើងអីគឺគាត់ជួយអតែបើថាឃើញយើងពិបាកចិត្តឃើញអីក៏គាត់សែតដែរតែមកត្រមមកនៅជាមួយខ្ញុំគឺហៅមាត់ស្ទើដែរបងប្អូនណាចាបចោប្រទេសផងជេរផងទម្រាំបានដល់រាល់ថ្ងៃនេះដូចនិយាយចឹងបងប្អូនមនុស្សយើងម្នាក់ម្នាក់កើតមកឬក៏ធ្វើអី មួយវាមិនដែលល្អអស់សោះហើយតើយើងណែនាំយើងប្រាប់ខ្ញុំខ្លួនឯងដូចគ្នាជួនកាលខ្ញុំអាចបដៅអាចប្រាប់អាចទៅនេះកូនចៅខ្ញុំបានតែខ្ញុំខ្លួនឯងក៏ត្រូវការអ្នកខ្លាំងមកបជាក្បាលពីលើមកប្រាប់មកណែនាំអីចឹងដូចខ្ញុំមានមួយមិត្តរាល់ថ្ងៃតែងតែជួយតែងតែអីចឹងពីក្រោយខ្នងចឹងណាបងប្អូនអត្តន័យបែបងាយៗចឹងណាសម្រាប់បងប្អូនណាដែលគាត់មានបញ្ហារោគស្ត្រីជាពិសេសបងប្អូនមានក្លិនធ្លាក់សលមាស់បងប្អូនចង់កមុំចឹកតឹងណែនបងប្អូនហើយថ្នាំកមុំនេះបងប្អូនគឺល្អខ្លាំងមែនតើមិនថាចាំមិនថាក្មេងមិនថានារីទេបងប្អូន ប្រើប្រាស់ទៅគឺលក្ខណៈថាមួយដឹងមួយពីរដឹងពីរចាអប់តែម្ដងតាមមិនអាចមានប្តីរកក្រៅបានទេដោយសារអីបងប្អូនដោយសារតែដបងទ្វារមាយើងគឺតឹងណែនគឺគេហៅថាហឹបហ្មងបងប្អូនទាំងអស់គ្នាកុំមុំមុំមុំដូរអត់បានទេបងប្អូនគឺល្អ100%ខ្លាំងមែនទែនតម្លៃស្គួរសមអត្ថប្រយោជន៍ខ្ពស់ចាំបងប្អូនទាំងអស់គ្នាដែលគាត់មានបញ្ហារស្ត្រីមិនបាច់ចាំបាត់ទិញក៏បានដែរឆាតមកសួរនាំព័ត៌មានសិនមកចាខ្ញុំកន្លែងខ្ញុំមិនមែនតតែបងប្អូនទាំងអស់គ្នាតតែទិញទេបានពួកខ្ញុំប្រាប់អត់ទេសួរព័ត៌មានសួរអីសួរអីពីរោគបញ្ហាអស់ឲ្យចាំទិញប្រើប្រាស់បានបងប្អូនទាំងអស់គ្នាតែហ៊ាននិយាយថាប្រាស់ឲ្យគឺជាប់ចិត្តដិតអារម្មណ៍តែម្ដង។